សន្និបាតបូកសរុបការងារប្រចាំឆ្នាំ2018និងលើកទឹកដៅការងារសម្រាប់ឆ្នាំ2019នៅរសៀលថ្ងៃទី26ខែធ្នូឆ្នាំ2018បាទតាមសាលមិញនេះ BLT Group បានរៀបចំសន្និបាតបូកសរុបការងារឆ្នាំ2018និងលើកទឹកដៅការងារសម្រាប់អនុវត្តឆ្នាំ2019ដែលមានអ្នកគ្រប់គ្រងបុគ្គលិកសាស្ត្រាចារ្យនិងលោកគ្រូអ្នកគ្រូចូលរួមចំនួន2243នាក់នៅមជ្ឈមណ្ឌលកោះពេជ្រក្រោមអធិបតីភាពអាដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនិងជាអគ្គនាយក BLT Group និងលោកជំទាវលោកលីប៊ុនឆៃអគ្គនាយករង BLT Group បានមានប្រសាសន៍ថា BLT Group មានគណៈគ្រប់គ្រងបុគ្គលិកសាស្ត្រាចារ្យនិងលោកគ្រូអ្នកគ្រូបម្រើការ2243នាក់មានសិស្សនិស្សិតកំពុងសិក្សា42493នាក់និងមាន24ទីតាំងក្នុងនោះ22ទីតាំងជាសាខា19ទីតាំងកំពុងដំណើរការ3ទីតាំងកំពុងសាងសង់និង2ទីតាំងជាសកលវិទ្យាល័យលោកបានបន្ថែមថា BLT Group មានបម្រើសេវាកម្មធំធំ3ដូចជា1 BLT សំណង់2 BLT ទេសចរនិង3 BLT អប់រំហើយក្នុងឆ្នាំ2018នេះ BLT សម្រេចបាននៅសមិទ្ធផលដូចជា BLT សំណង់បានសាងសង់អគារ BLT ទី19និងកំពុងសាងសង់អគារ BLT ទី20និង21និង22 2 BLT ទេសចរបានរៀបទទួលភ្ញៀវទេសចរ27,089នាក់ក្នុងនោះក្នុងប្រទេសមាន7,126នាក់និងក្រៅប្រទេស663នាក់ព្រមទាំងមានរថយន្តទំនើប4គ្រឿងសម្រាប់ដឹកភ្ញៀវផងដែរ3សាលា BLT អន្តរជាតិបាទសិស្សបញ្ចប់ការសិក្សាចំនួន22055នាក់ក្នុងនោះបានចែកចេញជា1ចំណេះទូទៅថ្នាក់ទី12ចំនួន9751នាក់បាទជាប់83102នាក់ស្មើនឹង 85.24% និងនីតិ A ចំនួន94នាក់សិស្សភាសាអង់គ្លេសកម្រិត12 level 12ចំនួន6151នាក់សិស្សវគ្គខ្លីកុំព្យូទ័រចំនួន8427នាក់សិស្សប្រឡងតេស្តអន្តរជាតិចំនួន727នាក់និងសិស្ស BLT ថ្នាក់ទី12ដែលរក្សាបានជើងឯកលេខ1និងលេខ2ទូទាំងប្រទេសជាប់គ្នារយៈពេល4ឆ្នាំចុងក្រោយនេះ1ឆ្នាំ2018នេះសិស្សពេញកំហែងប្រឡងជាប់នីតិ A លេខ2ទូទាំងប្រទេសលំដាប់បន្ទុក 99.999 2ឆ្នាំ2017សិស្សឈ្មោះសកំសៀប្រឡងជាប់នីតិលេខ A លេខ1ទូទាំងប្រទេសលំដាប់បន្ទុក103ឆ្នាំ2016សិស្សកាំងសិងលីប្រឡងជាប់នីតិ A លេខ1ទូទាំងប្រទេសលំដាប់បន្ទុក100 4ឆ្នាំ2015សិស្សសេងកេលីប្រឡងជាប់នីតិ A លេខ2ទូទាំងប្រទេសលំដាប់បន្ទុក 99.999 សិស្សពូកែថ្នាក់ទី9និងទី12មាន66នាក់ក្នុងនោះទូទាំងប្រទេស22នាក់និងទូទាំងរាជធានី44នាក់4សាកលវិទ្យាល័យ BLT អន្តរជាតិនិស្សិតបញ្ចប់ការសិក្សា1693នាក់ក្នុងនោះថ្នាក់គរុកោសល371នាក់ថ្នាក់បរិញ្ញាបត្រ1147នាក់និងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់175នាក់5 BLT ទំនាក់ទំនងអន្តរជាតិបញ្ជូនសិស្សនិស្សិតទៅក្រៅប្រទេសចំនួន852នាក់ក្នុងនោះសិស្សនិស្សិតអាហារូបករណ៍អុកញ៉ាលីឆេង104នាក់សិស្សនិស្សិតបង់ថ្លៃ41នាក់និងសិស្សនិស្សិតធ្វើទស្សនកិច្ចសិក្សា707នាក់ទឹកដៅការងារសម្រាប់អនុវត្តឆ្នាំ2019ឆ្នាំ2019នេះ BLT Group បានសម្រេចដាក់នៅផែនការយុទ្ធសាស្ត្ររួមមាន1ពង្រឹងរចនាសម្ព័ន្ធដែលមានស្រាប់តាមរយៈពិពណ៌នាការងារបទបញ្ជាផ្ទៃក្នុងនិងបង្កើនសមត្ថភាពជំនាញ2ពង្រឹងវិស័យសិស្សនិស្សិតគ្រប់ថ្នាក់និងបង្កើនទំនាក់ទំនងជាមួយមាតាបិតាអាណាព្យាបាលសិស្សនិស្សិត3ពង្រីកសាខាសាលានិងសកលវិទ្យាល័យ BLT ឲ្យបានច្រើនតាមតម្រូវការជាក់ស្តែង4
ពង្រឹងសមត្ថភាពថ្នាក់ដឹកនាំនិងបុគ្គលិកផ្នែកនីមួយៗតាមរយៈការបណ្ដុះបណ្ដាលវគ្គខ្លី on the job training 5 ពង្រឹងកម្មវិធីសិក្សាផ្នែកចំណេះទូទៅចាប់ពីថ្នាក់ត្រៀមបឋមសិក្សាដល់ថ្នាក់មធ្យមសិក្សាឲ្យមានគុណភាពខ្ពស់ដោយសិស្សថ្នាក់ទី12ត្រូវប្រឡងជាប់បាក់ឌុបពី85ទៅ 90% និងទទួលបាននិទ្ទេស A 5%នៃចំនួនសិស្សបែលធីចូលរួមប្រឡងបាក់ឌុប6ពង្រឹងកម្មវិធីសិក្សាបន្ថែមធំធំទាំង8ឲ្យបានខ្ជាប់ខ្ជួនស្របតាមពាក្យស្លោកការសិក្សាត្រូវផ្សារភ្ជាប់ទ្រឹស្ដីនិងការអនុវត្តជាក់ស្ដែង7បង្កើនកម្មវិធី STEM តាមរយៈបន្ថែមសម្ភារៈបន្ទប់ពិសោធន៍កម្មវិធី Technology បន្ទប់សម្ភារៈវិស្វកម្មនិង IMA Program 8បន្តបើកថ្នាក់កណនីរហ័ស IMA Programឲ្យបានគ្រប់សាខាចាប់ពីថ្នាក់បឋមសិក្សាឡើងទៅ9សិស្សបញ្ចប់ level 12ត្រូវរៀនត្រៀម40ម៉ោងដើម្បីប្រឡងតេស្តអន្តរជាតិឲ្យបានពិន្ទុ IELTS 5.5 ឡើងទៅនិងលើកទឹកចិត្តសិស្សដែលទទួលបានពិន្ទុ IELTS ពី 6.5 ទៅ 7.0 ទទួលបានអាហារូបករណ៍សិស្សសិក្សានៅសាកលវិទ្យាល័យ Belty អន្តរជាតិរីឯសិស្សដែលទទួលបានពិន្ទុចាប់ពី 7.5 ឡើងទៅនឹងទទួលបានអាហារូបករណ៍អុកញ៉ាលីឆេង 100% ទៅសិក្សានៅក្រៅប្រទេស 10 សាកលវិទ្យាល័យបន្តពង្រឹងកម្មវិធីសិក្សាអន្តរជាតិឲ្យបានកាន់តែល្អប្រសើរនិងកម្មវិធីសិក្សាជាភាសាជាតិឲ្យបានបន្ថែមថ្នាក់បំពេញភាសាអង់គ្លេស 40 credit និងកុំព្យូទ័រ 1 ឆ្នាំដោយឥតគិតថ្លៃផ្តល់ឱកាសការងារជូនសិស្សនិស្សិតពូកែបម្រើការនៅ Belty 11 Belty ទំនាក់ទំនងអន្តរជាតិនឹងខិតខំពង្រឹងនិងបង្កើនសហកិច្ចការប្រតិបត្តិការបន្ថែមជាមួយគ្រឹះស្ថានអប់រំល្បីៗទូទាំងពិភពលោកដើម្បីផ្តល់ភាពងាយស្រួលនិងទំនុកចិត្តជូនសិស្សនិស្សិតមាតាបិតានិងអាណាព្យាបាល12ពង្រីកគោលដៅទេសចរក្រៅប្រទេសសំខាន់ៗបន្តបន្ថែមទៀតតាមតម្រូវការរបស់អតិថិជនក្នុងនោះដែរឯកឧត្តមបណ្ឌិតលីឆេងអគ្គនាយកបែលធីក្រុបបានថ្លែងកោតសរសើរចំពោះគណៈគ្រប់គ្រងបុគ្គលិកសាស្ត្រាចារ្យនិងលោកគ្រូអ្នកគ្រូទាំងអស់នៃបែលធីក្រុបដែលបានខិតខំប្រឹងប្រែងបំពេញភារកិច្ចតាមទូរនីតិរៀងៗខ្លួនដោយអនុវត្តតាមគោលការណ៍និងសេចក្តីសម្រេចនានារបស់ថ្នាក់លើដែលបានដាក់ចុះនិងអនុវត្តបានយ៉ាងម៉ត់ចត់នៅបទបញ្ជាផ្ទៃក្នុងនិងលិខិតបទអធិដ្ឋានផ្សេងៗព្រមទាំងរក្សាបាននៅវិន័យនឹងសេចក្តីថ្លៃថ្នូរគួរជាទីមោទនៈក្រៃលែងជាទីបញ្ចប់ឯកឧត្តមបណ្ឌិតលីឆេងប្រធានគណៈអធិបតីនៅលោកជំទាវបានប្រគល់លិខិតតែងតាំងជូនថ្នាក់ដឹកនាំនៃបែលធីក្រុបនិងប្រគល់ពានរង្វាន់សាខាឆ្នើមពានរង្វាន់ការងារបានអាហារូបករណ៍ 100% និងរង្វាន់លើកទឹកចិត្តជូនដល់បុគ្គលិកបម្រើការងារ10ឆ្នាំចំនួន87នាក់នាពេលនោះផងដែរបាទឃើញថាសាលាបេតិអន្តរជាតិបាទល្អមែនទែនបាទគោរពតាមគោលការណ៍និងនិយាមការរបស់ក្រសួងអប់រំបានខ្ជាប់ខ្ជួនហើយមិនតែប៉ុណ្ណោះក៏ថែមនៅកម្មវិធីសិក្សាពិសេសពិសេសទៀតបាទធ្វើយ៉ាងណាដើម្បីឲ្យកម្រិតយល់ដឹងរបស់សិស្សនៅក្នុងសាលានោះគឺកាន់តែខ្ពស់ទៅខ្ពស់ទៅបាទហើយសំខាន់នោះគឺថារក្សានៅខ្ជាប់ខ្ជួននៅគេថាគោលការណ៍របស់ក្រសួងអប់រំថាចេះគឺជាប់បាទចេះគឺជាប់បាទបាទប៉ិតណាស់គឺថាបែលធីអន្តរជាតិគេសង្កេតឃើញថានៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នគឺថាលេចធ្លោជាងគេបាទហើយក្នុងនោះដែរបើបែលធីសប្តាហ៍ថ្ងៃហ្នឹងគឺសាងសង់អគាររហូតដល់19សាខារួចទៅហើយបាទហើយនៅក្នុងនោះសាខាទី20 21និង22កំពុងតែសាងសង់បន្តទៀតអញ្ចឹងបានន័យថាបែលធីគឺជាសាលាមួយដែលមាន credit ខ្លាំងបាទបាទអសម្រាប់ប្រជាពលរដ្ឋដែលលោកមានធនធានគួរសមល្មមអាចបញ្ចូលកូនទៅរៀនទៅនោះហើយសិស្សបានន័យថាសិស្សនិស្សិតដែលរៀនទៅនោះគឺមានគុណភាពខ្លាំងមែនទែនដោយសារបែលធីគឺទទួលការអប់រំនិងបញ្ចេញនៅសមត្ថភាពរបស់ខ្លួនសមត្ថភាពរបស់ខ្លួនអប់រំឲ្យសិស្សនិស្សិតហ្នឹងគឺរៀនចេះឲ្យប្រកបហ្មងមិនមែនរៀនគេថាលុំលុំម៉ាម៉ាយកសោយកលុយគេទេគឺលោក
សាស្ត្រាចារ្យគ្រូបង្រៀនទាំងអស់លោកបានខិតខំប្រឹងប្រែងតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់លើបានន័យថាគាត់ព្យាយាមធ្វើយ៉ាងម៉េចឲ្យសិស្សនិស្សិតហ្នឹងគឺប្រឹងប្រែងរៀនសូត្រឲ្យបានពូកែហើយកន្លងមកយើងដឹងហើយសិស្សនិស្សិតមួយចំនួនធំបាទគឺទទួលបានក្រេឌីតខ្លាំងមកគឺរៀនពូកែប្រឡងចំណេះទូទៅហ្នឹងបានរហូតដល់និទេសអេច្រើនមែនតើបាទបានន័យថាច្រើនជាងសាលាដទៃទៀតបាទជាប់ដំណាប់លេខ1មកបាទច្រើនជាងសាលាដទៃទៀត